អ្នកឯកោនឹងបានប្រាក់ 500 ដុល្លារនៅក្នុងមួយខែនិងសម្រាប់ជនឯកាឬដើម្បីឲ្យពួកគេនឹងចូលក្នុងសង្គមនិង ដើម្បីឲ្យពួកគាត់បន្តជីវិតរស់នៅហើយក៏អាចឲ្យពួកគាត់នឹងធ្វើការចូលនៅក្នុងសង្គមឡើងវិញក្រោយពេលដែលពួកគេបានបោះបង់ការងារបោះបង់គ្រួសារនិងក៏ដូចជាបោះបង់មនុស្សជាទីស្រឡាញ់នឹងទៅកន្លែងផ្សេងៗគ្នាដើម្បីរកកន្លែងស្ងប់ស្ងាត់រហូតដល់ចុងក្រោយមិនហ៊ានចូលនៅក្នុងសង្គមនឹងគេវាបណ្ដាលឲ្យមានការលំបាកយ៉ាងណាក៏ដោយបើយើងទៅតាមការបញ្ជាក់ ដូចជាអ្នកកំអល់ប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ នេះបើយោងទៅតាមការចុះផ្សាយរបស់សារព័ត៌មាន ឲ្យពួកគេចាក់ចេញពីផ្ទះនិងចូលប្រឡូកនៅក្នុងសង្គមឡើងវិញដោយការត្រឡប់ទៅសាលារៀនឬក៏ស្វែងរកការងារធ្វើជាធម្មតាយុវជនដែលមានសិទ្ធិអាចប្រើប្រាស់នៅមូលនិធិដើម្បីចំណាយលើការរស់នៅនិងការបង់ថ្លៃនឹងការផ្គត់ផ្គង់សាលានិងក៏ដូចជាបទពិសោធន៍វប្បធម៌និងបើយោងទៅតាមអ្នកនាំពាក្យរបស់ក្រសួងបានឲ្យដឹងថាមូលនិធិដែលយុវជន អាចទទួលបានពីតំណែងឬក៏ជាសាច់ប្រាក់ឬក៏នឹងត្រូវបានបញ្ជូនទៅកាន់គណៈនៃធនាគារឪពុកម្ដាយជីដូនជីតារបស់ពួកគេប្រសិនបើពួកគេមានអាយុក្រោម 15 ឆ្នាំគឺជាយុវជនឯកាហើយភាគច្រើនពួកគេមកពីគ្រួសារដែលមានជីវភាពក្រីក្រនិងក្រសួងបានបញ្យលផងដែរថាយុវជនទាំងនោះប្រហែលជាគាត់នឹងផ្ដាច់ខ្លួនពីសង្គមតាំងពីក្មេងដោយសារតែរងរបួសផ្លូវចិត្តផ្ទាល់ខ្លួននឹងការកំហែងនៃភាពតានតឹងនៅក្នុងការសិក្សានិងចំនួនក្នុងគ្រួសារឬក៏កង្វះការយកចិត្តទុកដាក់អំពីឪពុកម្ដាយ ឬក៏អាណាព្យាបាលរបស់ពួកគេស្របពេលដែលកូរ៉េខាងត្បូងរំពឹងថានឹង ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា